កូនបានេះម៉ែវាម៉ែវា5ម៉ាន់ម៉ែវានេះនៅតាំងពីចំនួនគូថ្លៃរហូតមកដល់ឥឡូវមកដល់ឥឡូវកូនពីរដងអានេះដាក់បាដាក់បារួចហើយម៉ែវាកម្ពស់ប្រហែលចូល1ម៉ែត្រ50បើម៉ែបានលក់ទេបានលក់ទេម៉ែវាលក់តកូននេះកូនវានេះកូនទី2អាកូនទី1លក់បាត់នេះកូនទី2បាទទី2អត់មានស៊ីចំណៃស៊ីចំណុកអីទេណាបងប្អូនបាទស៊ីស្មាវបាទនេះធានាឲ្យស៊ីស្មាវបាទគូនៅទឹកដីខ្មែរយូរហើយនេះម៉ែវានោះម៉ែវាឥណ្ឌូប្រាម៉ាន់ដូចជានេះម៉ែវាបាទម៉ែវាបាទងងមានស្នែងប្រាម៉ាន់នេះកូនគេបាទនេះកូនគេពីម្ចាក់កន្លោះដែរកូនអាយុ10ខែ10ខែគោ30ម៉ែត្រ30កតុយបើវ័យថាទៀតថាម៉ែត្រ30គាត់បាទចែកជូនបងប្អូនមើលបាទបងប្អូនណាដែលស្រឡាញ់គាត់ថាស្រឡាញ់អីចង់បានអាកូនបាបាទលក់តែកូនបានេះមួយលក់តែកូនវាហើយតាក់ទងមកបានហើយកាន់លេងអ្នកស្រឡាញ់ពើក្រហមមិនប្រកាន់សុខវិជ្ជាមិនប្រកាន់សុខវិជ្ជាអីបាទកាន់ធ្វើបាចការទៅអីបានឆ្អឹងឆ្អែងគឺដល់ស្លាប់ហើយពួក5ម៉ាន់5ម៉ាន់តូបាទអានេះឪវាក៏នៅខ្មែរដែរឪវានៅខ្មែរខ្មែរក៏ខ្មែរបាទកាន់ពូជនៅជីវែង។